បាទបងប្អូននេះឡានអតិថិជនទិញលើកទី6បាទពូជម៉ូខ្សែស្លាយគាត់មកទិញលើការ៉ាស់ BSN ទាំងអស់បាទឥឡូវនេះគឺថាទិញបានអានេះមួយទៀតហើយនេះ HS 250បាទទៅខេត្តណានេះភ្លេចបាត់ហ៎សុកកំណើកាយណាបងអូនភ្លេចហើយណាហឹមបងជម្រាបសួរនេះត្រូវមិនមុំចាស់ឡានបងចាស់ឡានហើយនេះចាស់ឡាននេះទិញលើកទី6ណាខ្សែស្លាយមកឯនេះទិញលើកទី5ឥឡូវបងជាអ្នកលើកទី6ហើយអរគុណណាស់ហើយមិនដែរអារម្មណ៍ទំនុកចិត្តនៅដដែលទេនៅដដែលទេណោះការទទួលស្វាគមន៍អីមិនដែរពេញពេញចិត្តទេហ្នឹងហើយអញ្ចឹងទាំងឡានពេញចិត្តដែរហ៎ OK អរគុណច្រើនណាជូនពរសុខសប្បាយចាប់ដៃមួយមើលបាទអតិថិជនទិញលើកទី6មកខ្សែស្លាយមកឯងមកទាំងអស់ហ៎បងប្អូនណា នៅទៀត បាទនៅទៀតទេមើលឈ្មោះអីបងឈ្មោះអី រៀង បងអៀងហ៎បាទបងអៀងកាលមុនប្អូនស្រីបងប្អូនស្រីពៅហ៎មកទិញអា Ford ពណ៌ខ្មៅយើងឥឡូវយកអានេះម្ដងហ្នឹងហើយហេងហេងដល់ពេលតិចទៀតចាំមកដូរសេរីណោះហ្នឹងហើយអរគុណណាស់បងណាអរគុណបាទពុកម៉ែបងប្អូនអតិថិជននៅ BSN អញ្ចឹងបាទនេះនៅនេះមួយទៀតបាទនេះមកលុចស៊ី300ពងរៀបឲ្យភ្ញៀវបាទនេះលុចស៊ី300នេះគឺរៀបឲ្យភ្ញៀវផ្ទាល់ដៃទៅមកបងម្លាញ់បងញៀបសួរ បាទសួរ អឺអតិថិជនលុចស៊ី300នៅខេត្តណាបង ពងឆ្ងាញ់ កំពង់ឆ្នាំងបាំងភ្នំកងរៃ បាទ មិញមកហ្នឹងកងរៃណា បាទ ហេ ហេចិត្តកងរៃ ចិត្តកងរៃដែរ អរគុណណាស់ឈ្មោះអីបង ឈៀក អញ្ចឹងឯងបងបងឈៀក បាទបាទ បងបងឈៀក បាទ បងឈៀកមកមើលឡាននៅការ៉ាបេសិនបងមកពេលបងមកដល់ផ្ទាល់តើមើលឃើញខ្ញុំ live ណោះ បាទបាទ បាទឃើញតាម live ណាទុកចិត្តទេ ទុកចិត្តណាស់បាន ទុក មក ទុកចិត្តបានមកហើយដល់ពេលមកដល់មានអារម្មណ៍យ៉ាងម៉េចដែរពីការមើល live និងការមកផ្ទាល់ខុសគ្នាឬក៏ដូចគ្នា គ្នាបាទ ឬក៏សិតរឿងរឹតតែសិតល្អជាងពេល live ទៀតហ៎ បាទនិយាយតបានហ្នឹងហើយ អឺអរគុណបាទហើយសេវាកម្មខាងខ្ញុំមិនដែរទទួលបងអឺមួយទៀតការរៀបចំជូនបងអីមិនដែរថែមថយថែមទេ បាទថែម ថែមហ៎ពេញចិត្តដែរបងណា ពេញចិត្ត OK អីប្រាប់គាត់គាត់ធ្វើឲ្យ ធ្វើឲ្យអត់ណាបាទបងឈៀកបង ណាជំរាបសួរបងប្អូនទាំងអស់គ្នាអឺបងប្អូនទៅការឡានស្អាតស្អាតអីមក BSN នេះមកអត់ខកម្ដងទេបាទគាត់ត្រូវអីយើងនិយាយគ្នាបានរឿងតម្លៃរឿងអីអត់អីទេ ហ្នឹងហើយអរគុណបងណា ហើយមួយទៀតមានតម្លៃដាក់លើតាមឡានស្រួល បាទយើងមើលលទ្ធភាពយើងប៉ុណ្ណាយើងមើលប៉ុណ្ណឹងទៅបាទ បាទស្រឡាញ់មួយណាយកមួយហ្នឹងណា យកមួយហ្នឹង គ្រប់សេរីណាបងណា បាទបាទបាទ នៅសល់6ឃ្លាំងទៀតណាអត់អស់ហើយណា បាទ អរគុណណាបងណាហើយមើលមានបាយទឹកហើយនៅ ហើយបងហើយ ហើយណោះ បាទ អរគុណបាទបងឈៀក បាទ បងឈៀកយកលុចស៊ី300ហើយពុនតាណា ពុនគាត់នៅមុខ នៅមុខណាបាទបាទលុចស៊ី RX 300ទៅនៅខេត្តកំពង់ឆ្នាំងបាទនេះក៏ត្រូវដែរបងប្អូនណានេះគឺបងប្រុសគាត់យកឡាន 400X មកវាយដូរនេះក៏រៀបឲ្យគាត់ដែរបាទនេះរៀបអានេះ014ណាអូនបាទអានេះព្រុស014បាទនេះបាទព្រុស014នេះគឺថាថ្មីតែហ្មងបងប្អូនណាបាទបាទអត់សូវមានទេមានតែមួយគ្រឿងហ្នឹងបាទកាត់បាន016ហើយ14ហ្នឹងឥឡូវទៅហើយបងប្អូនបាទលុចស៊ីអឺមិនលុចស៊ីទេព្រុសបាទចង់បានឡានស្អាតមានការធានាពិតប្រាកដចេញពីតកែធំរបស់ BSN មកមកមកជួបគ្រូណាមក